ហាបងហេតុអ្វីក៏ចម្លែកម្ល៉េះនៅក្នុងព្រៃបែបនេះមិនសមណាមានផ្ទះគេរស់នៅទេបងខ្ញុំគិតថាពួកយើងគួរតែបកក្រោយវិញទៅណាមួយទីនេះគឺស្ងាត់ខ្លាំងណាស់ខ្ញុំមានអារម្មណ៍ថាគួរឲ្យខ្លាចខ្លាំងណាស់បងមកយើងគួរបកក្រោយវិញទៅ ទេអូនបើយើងជ្រុលតែមកហើយយើងកុំឲ្យខាត់ពេកយើងសាកចូលទៅសួរគេសិនទៅមើលឥឡូវអូននៅចាំទីហ្នឹងសិនណាចាំបងទៅគោះគ្វាមើលកែងលោមានមនុស្សរស់នៅអីចឹងណាព្រោះបើជ្រុលតែមកហើយយើងគួរតែសាកល្បងចូលទៅមើលសិនទៅមើលកែងលោមានគេជួយយើងអីចឹងទៅ សួស្តីម្ចាស់ផ្ទះមានអ្នកនៅផ្ទះអត់នឹងជំរាបសួរមានអ្នកនៅផ្ទះអត់នឹងពុំហេតុអ្វីគ្មានអ្នកឆ្លើយតបមកខ្ញុំវិញបែបនេះអូប្រហែលជាផ្ទះនេះគ្មានអ្នករស់នៅទេមើលទៅឥឡូវខ្ញុំសាកបើកទ្វារមើលទៅមើលជុំគ្មានមនុស្សរស់នៅផងហ្នឹងខ្ញុំខំស្រេចហើយចឹងមិនគ្មានអ្នកឆ្លើយអីហើយម្ចាស់ផ្ទះគេទៅណាទៅណីទៅនេះបានជាទុកផ្ទះចោលនៅកណ្ដាលព្រៃបែបនេះហើយពិតជាចម្លែកខ្លាំងណាស់នេះអូពិតមែនហើយខ្ញុំគួរតែស្នាក់នៅទីនេះមួយយប់សិនទៅព្រោះមើលទៅមេកាន់តែយប់ជ្រៅហើយបើខ្ញុំនៅតែបន្តដើររកឡានរបស់ខ្ញុំទៀតមិនដឹងពេលណារកឃើញនោះទេអូនសម្លាញ់ឆាប់មកនេះមកទីនេះក៏គ្មានមនុស្សទេពួកយើងអាចស្នាក់នៅទីនេះមួយយប់បានណាឆាប់ដើរមកទីនេះមកអូនសម្លាញ់ ហាមានរឿងអ្វីហ្នឹងគាត់ហៅខ្ញុំមែនហ្នឹងហឺខ្ញុំសាកដើរទៅមើលសិនទៅមើល នឹងហើយអូននៅផ្ទះនេះគឺគ្មានមនុស្សរស់នៅទេអញ្ចឹងហើយយើងគួរតែស្នាក់នៅទីនេះមួយយប់ទៅ ហាបងគិតថាបងចង់ស្នាក់នៅទីនេះមួយយប់មែនទេហើយខ្ញុំគួរ ប៉ុន្តែយើងពិតជាអស់ជម្រើសហើយអូនបើសិនជាយើងនៅតែបន្តដើររកឡានរបស់យើងទៀតមិនដឹងថាដើររកឃើញមិនឃើញទេអូនណាមួយយប់កាន់តែជ្រៅមើលលែងឃើញហើយដូច្នេះយើងគួរតែស្នាក់នៅទីនេះមួយយប់ទៅ ដូច្នេះសម្បត្តិតាមបងទៅចុះអូយបងមើលទៅទីនេះគួរឲ្យខ្លាចខ្លាំងណាស់ខ្ញុំមិនចង់ដេកនៅទីនេះទេបងទីនេះស្ងាត់ឆឹងហ្មងនេះបងគួរឲ្យខ្លាចខ្លាំងណាស់មិនមកយើងគួរតែចាក់ចេញពីទីនេះទៅឲ្យបង អូយអូនអើយគ្រាន់តែដេកមួយយប់សោះវាមិនអីទេអូនគ្រាន់តែគ្រឿងអ្វីដែលល្អល្អទៅវាមិនអីនោះទេតោះឥឡូវមិនដូចជាយប់កាន់តែជ្រៅហើយយើងគួរតែចូលសម្រានទៅអីអូនចាំព្រឹកស្អែកចាំយើងដើររកឡានរបស់យើងបន្តទៀត យប់នេះគឺជាយប់ចុងក្រោយរបស់ពួកឯងហើយយូរនឹងសម្រាប់ពួកឯងចោលទាំងអស់គ្នា ត្រៀមខ្លួនទៅពួកអមនុស្សចង្រៃ សំឡេងអ្នកណាគេយំហ្នឹងនេះហេដូចជាចម្លែកម្ល៉េះនេះអាត្មាហ្នឹងហើយអ្នកណាឯងក៏តំណែមនេះអង្គុយយំនេះសំឡេងនេះដូចជានៅខាងក្រៅផ្ទះតានេះយីដូចជាអត់សូវស្រួលទេនេះខ្ញុំសាក់ចេញទៅមើលបន្តិចទៅមើលហឹមមិនបាច់ដាស់នាងទេមើលទៅនាងដេកលក់ស្រួលណាស់ខ្ញុំគួរតែទៅមើលម្នាក់ឯងបានហើយយីឆ្ងល់ដែរអ្នកណាឯងក៏អត់ការងារធ្វើម្ល៉េះហេពីណាគេហ្នឹងនឹងអង្គុយយំនៅមុខបងនេះនៅក្នុងព្រៃស្ងាត់បែបនេះហេតុអ្វីក៏មានមនុស្សយំបែបនេះនេះអីដូចជាចម្លែកដល់ហើយនេះមើលរកចេញទៅមើលឲ្យច្បាស់ភ្នែកតិចមើលវ៉ៃ អធិស្ឋាននេះតើអ្នកនាងជាអ្នកណាគេហ្នឹងហាអូខ្មៅជួយផងខ្មៅជួយផងអើកុំសម្លាប់ខ្ញុំអើយអើ ហាហីសង្សារខ្ញុំទៅណាបាត់ទៅហើយនេះគេមិនដេកសុកសុកបាត់នៅឈឹងចឹងនេះអីឯងកំពុងតែខ្លាចហករត់ចោលឯងបាត់អត្តបៈនេះវើយអីដូចជាអត់ការទេវើយចេញទៅមើលខាងខាងសិននេះដូចឆ្ងាត់ឆ្ងាត់ហត់ចោលគ្នាប្រាត់បាត់កបងនេះ យីសង្ងំនៅមាត់គ្មានស្អាយស្មារត់ចោលអញបាត់ទៅហើយនេះហើយការងារស្អីគេនេះមកអង្គុយនៅមាត់ទឹកត្រាយូរបាត់ត្រៀមនឹងនេះស្រួលលេទឹកពេលថ្ងៃតន់ឆ្អាតដឹងចង់ទៅមួយទឹកទៀតដឹងអេឆ្នោដែរអ្វីឯងនេះខំភ័យចង់ងស្មាគេហត់ចោលអញបាត់ទៅហើយនេះទេបងធ្វើស្អីនៅមាត់ទឹកហ្នឹងនេះយីមិនទេសុខសុខហត់ចោលគ្នាចឹងនេះខ្ញុំខំភ័យហាខ្មោចអុយខ្មោចលងជួយជួយផងខ្មោចលង មើលថាតើអ្នកណានឹងស្លាប់បន្ទាប់ទី។